រវល់ថ្ងៃច័ន្ទទៀតហើយអញ្ចឹងពុកម៉ែបងប្អូនពូមីងដែលគាត់ចង់ហូបនំណាបាទពូអាកាលក់តែថ្ងៃអង្គារថ្ងៃអាទិត្យឯងថ្ងៃនេះអត់លក់នំទេអញ្ចឹងអធិស្ឋានផងដោយសារតែថ្ងៃនេះមានភ្ញៀវគាត់រកនំហ៎ភ្ញៀវគាត់រកនំរកនំថ្ងៃនេះយើងច្រើនគ្នាដែរតាថ្ងៃច័ន្ទតែដោយសារតែថ្ងៃនេះសម្រាប់មកផ្ទះអញ្ចឹងទៅអត់បានធ្វើនំទេ ចឹងស្អែកបានលក់វិញហើយស្អែកមួយមួយចង់ញ៉ាំស្អែកហ្នឹងមាននំកោមានអាកោខ្ទិះហើយនិងអាកោក្រាបមាន3មុខណាបាទថ្ងៃនេះពួកអាកោអត់ធ្វើនំហើយក៏មកមើលដំណាំតំណោយតិចតួចនៅផ្ទះត្រូវណាត្រូវលះមែកត្រូវវត្តភ័យត្រូវអីចឹងទៅដូចថាតែអឺអត់សូវបានសម្រាប់អញ្ចឹងអ្នកដែលរនំគាត់ចេះតែឆ្ងល់ថាម៉េចបាន សម្រាប់ថ្ងៃច័ន្ទមិនអត់លក់ថ្ងៃច័ន្ទគេសម្រាប់ថ្ងៃអាទិត្យហ្នឹងហើយអឺពួកកៅក៏ធ្លាប់ប្រាប់ក៏ធ្លាប់បានជជែកដែរអញ្ចឹងណានិយាយទៅអឺនៅតែមានគាត់ឆ្ងល់អញ្ចឹងដោយសារគាត់អត់ដឹងគាត់គិតថាយើងដោយការងាររត់តែយើងការងាររត់យើងត្រូវរត់យើងអត់មានប្រាក់ខែទេអញ្ចឹងថ្ងៃនេះមកមើលតំណាំហើយត្រូវកាប់ត្រូវតែងមែកទៅអីចឹងណា នេះនេះស្រះនៅក្រោយផ្ទះអញ្ចឹងអឺមកមើលតំណាំដោយសារតែពេលខ្លះពូរវល់មិនសូវបានជាមកអីញាតញាប់ដែរទេនេះនៅក្រោយផ្ទះអញ្ចឹង ហ្វេនហ្វេនមួយមួយមកចង់មកលេងផ្ទះពូអត់ចាំមើលប្រហែលជាខ្ទង់10ឆ្នាំទៀត10ឆ្នាំទៀតពូកោមកនៅផ្ទះនេះវិញអីមកលក់នេះវិញហើយនេះនេះទស្សនភាពនៅក្រោយផ្ទះពូណា តិចថាអត់ជឿអីហ្នឹងហើយមិនមែនជាការធំដុំអីទេគ្រាន់តែជាកន្លែងដែលពូចូលចិត្តមានតំណាំដែលមានរុក្ខជាតិពណ៌បៃតងអញ្ចឹងណានេះយើងមើលមើលនេះពេលដែលតម្លាក់ខ្យល់ហៀកហៀកមកឬសំឡេងស្លឹកអស័យបក់ល្វិចល្វិច អញ្ចឹងទៅវាធ្វើឲ្យចិត្តយើងវាបាន relax បានសម្រាប់កំសាន្តខ្លះអញ្ចឹងទៅតែអាហ្នឹងវាអាស្រ័យទៅលើចំណង់ចំណូលចិត្តរបស់យើងដែរ តែបើយើងអត់ចូលចិត្តទេវាភ័យវាស្ដុកខ្លាចវាវាមានពោះខ្លាចវាអីចឹងទៅតែនេះពោព្យាយាមតែងមែកតែងគល់អីចឹងទៅដើម្បីកុំឲ្យថាខ្លាចមានពោះមានអីចឹងទៅនេះបាទពោះមកនៅមិនកើតលើមើលមើលនេះហើយបើយើងក៏ថាមានដើមឈើមានអីចឹងពោះ វាមកនៅកុំចាំបាច់តែមកនៅចកាចេះនៅតែផ្ទះដាំតកុំជែកក៏ពោះវាមកនៅដែរ ធ្វើមិនបើសัตว์វាតែងតែហត់ហល់នៅកន្លែងរុក្ខជាតិអីចឹងទៅហើយអានេះបើសិនជាវាមានក៏ធ្វើមិនបើសិនជាពោះអីក៏វាចូលចិត្តចឹងណាតែបើថាជាសម្បុកជាអីហ្មងវាមិនងាយទេដោយសារយើងបានរៀបចំអឺតែងវាស្អាតបាតអីចឹងទៅឥឡូវមើលមើលអានេះសម្រាប់អ្នកដែលចូលចិត្តណាតែបើអ្នកអត់ចូលចិត្តវិញអត់ចូលចិត្តទេគាត់អឺមានអ្នកខ្លះក៏សួរដែរហ្នឹងតែអឺមើលមើលនេះ តែបើសម្រាប់យើងអ្នកដែលចូលចិត្តនេះជាក្តីសុខមួយសម្រាប់យើងនេះយើងមើលមើលនេះឃើញទេនេះអានេះសិតតែប្រឡូកនៃក្តីសង្ឃឹមណានេះតាពាំងជាប្រឡូកនៃក្តីសង្ឃឹមអញ្ចឹងនៅពេលតំណាំដែលយើងដាំនៅពេលដែលវាវាដុះអញ្ចឹងអារម្មណ៍របស់អ្នកដាំអឺបានយល់តែបើអ្នកដែលអត់ដាំផ្ទាល់ដៃអ្នកដែលអត់ចូលចិត្តទេឃើញចេះចេះអីងាប់ហើយដូចតែដាំទៅអី តែបើអ្នកអ្នកដាំមិនយកអារម្មណ៍មួយនេះយើងមិនអាចឲ្យគេចូលចិត្តដូចយើងបានទេហើយក៏យើងមិនអាចឲ្យគេយល់ពីអារម្មណ៍របស់អ្នកដែលដាំបានដែរអញ្ចឹងមានតែអ្នកដែលដាំដូចគ្នាអ្នកដែលចូលចិត្តដូចគ្នាគាត់យល់អញ្ចឹងណានេះអានេះសម្រាប់ឲ្យយើងគេហៅថាផ្សាំខ្នៃដើម្បីទុកដាំបន្តនេះពូជវានេះនេះស្អាតតែពាំងឃើញឥឡូវយើងមើលមើលមើលនោះចាំបាច់ទៅដល់អឺស្រុកចិនអី អញ្ចឹងពេលខ្លះអ្វីដែលយើងចង់បានយើងយើងខំដើររកប៉ុន្តែយើងអត់រៀបចំឲ្យវាមានអញ្ចឹងសម្រាប់ពូអត់ទេពូអត់ដើរទៅដើររកពេលខ្លះអ្វីដែលយើងអាចបង្កើតបានគឺពូបង្កើតដោយផ្ទាល់ដៃហើយអ្វីដែលយើងបង្កើតយើងយកចិត្តទុកដាក់ដល់ពេលវាបានទទួលផលយើងទៅក្តីសុខផ្លូវចិត្តដែលมันអាចអធិប្បាយបានណាបាទយើងមើលមើលនេះហើយឧទាហរណ៍ថា10ឆ្នាំទៅមុខទៀតឧទាហរណ៍ថាពូបំបែកបានច្រើនគុំច្រើននេះចឹងទៅហើយ នៅពេលដែលពូមានកញ្ចុះឬក៏មានលក់ជាកាហ្វេឬក៏ជាមានកន្លែងកម្សាន្តបាច់ចំលក់អីក៏បានពេលខ្លះ ក៏មិត្តភ័ក្តិមកលេងជជែកគ្នាលេងហើយទៅផឹកទឹកតែផឹកអីចឹងទៅណាបាទ។